ាសមាសតើបងប្អូនចង់ខ្លាចជាតារាចម្រៀងប្រចាំផលិតកម្ម KH Promotion ដែរឬទេបើមានចំណាប់អារម្មណ៍សូមទំនាក់ទំនងព័ត៌មានតាមទូរស័ព្ទលេខស្រង់កៅចរណៃ